តម្លៃរបស់មនុស្សមួយគឺតម្លៃសម្ដីអញ្ចឹងយើងរៀននិយាយតាមសម្ដីអ្នកប្រាជ្ញមានលក្ខណៈ5ទី1និយាយពាក្យពិតដែលយើងធ្លាប់កុហកគេថ្ងៃក្រោយគេគេដូចថារាងលែងទុកចិត្តឧទាហរណ៍ថាប្តីទៅដើរលេងអញ្ចឹងថាហើយកុហកប្រពន្ធថាជក់មួយមេប្រជុំថ្ងៃក្រោយនិយាយម្ដងទៀតគេលែងទុកចិត្តឬក៏ថាយើងសន្យាមួយគេថាយកលុយសងគេថ្ងៃស្អែកថាបាត់ឈឹងថ្ងៃក្រោយនិយាយសន្យាទៀតគេលែងទុកចិត្តអញ្ចឹងទី1គឺថាធ្វើម៉េចរក្សាតម្លៃពាក្យពិតនឹងឲ្យបានម៉ាត់ណាម៉ាត់នឹងអានឹងទើបថ្ងៃក្រោយនិយាយទៅវាមានតម្លៃឬក៏យើងហៅមួយទៀតថាវាមានទឹកមាត់ប្រៃទី1គឺថានិយាយពាក្យពិតទី2ពាក្យនឹងមានប្រយោជន៍ប្រយោជន៍ដល់អ្នកស្ដាប់វាបានគេចម្រើនដោយចំណេះដឹងចម្រើនដោយបញ្ញាស្មារតីហើយចម្រើនដោយគុណធម៌ស្ដាប់ពាក្យគាត់នឹងទៅគឺថាតិចស្ដាប់គាត់នឹងទៅគឺថាបានចម្រើនដោយបញ្ញាដូចថាភ្លឺផ្លូវអញ្ចឹងទៅហើយដល់ពេលតម្លៃនៃពាក្យពេចន៍ហ្នឹងវាធ្វើឲ្យអ្នកនឹងបានចម្រើនគេស្រឡាញ់គេចូលចិត្តហើយពាក្យពេចន៍ហ្នឹងវាមានប្រយោជន៍ដល់អ្នកស្ដាប់ហ្នឹងអញ្ចឹងទី2មានប្រយោជន៍ទី3តើនិយាយពាក្យហ្នឹងវាចូលទៅជាគេដែរវាមិនមែនម៉ងម៉ាំងឲ្យធ្វើអាងតែគេកូនចៅយើងស្រាប់តែលាំងយកបណ្ដោយហែងស្អីស្អីខ្ញុំអញវាខ្ជិលស្អីស្អីស្អីជួនកាលគ្នាខុសមែនប៉ុន្តែពាក្យសម្ដីហ្នឹងវាសាហាវពេកវាធ្វើឲ្យគេស្អប់ទៅវិញអញ្ចឹងបានជាសម្ដីរបស់អ្នកប្រាជ្ញទី3ហ្នឹងរកវិធីសាស្ត្រនិយាយយ៉ាងណាធ្វើឲ្យអ្នកនឹងទទួលយកបានឧទាហរណ៍ថាបុគ្គលិកធ្វើខុសនិយាយសម្រាលតិចទៅថាខ្ញុំពីដើមគឺខ្ញុំធ្លាប់ធ្វើខុសដែរអាកន្លែងហ្នឹងអាកន្លែងហ្នឹងធ្វើអញ្ចេះវិញបានត្រូវហើយដល់អញ្ចឹងគ្នាវាស្រាលគ្នាវាទទួលកំហុសទាំងសប្បាយចិត្តថាអូមិនមែនខុសតែអញណាមេអញក៏ធ្លាប់ធ្វើខុសអបច្ចេកទេសក្នុងការនិយាយស្ដីឲ្យគេឲ្យឲ្យគេនៅតែទទួលយកបានហ្នឹងពិបាកមែនតើអាហ្នឹងទី3និយាយពាក្យសម្ដីដែលអាចទទួលយកបានហ្នឹងទី4និយាយតាមកលៈទេសៈពេលណាគួរនិយាយគ្នាកំពុងហត់មកពីធ្វើការស្រាប់តែឯងលាំងប្រពន្ធដាក់ម៉ាំងម៉ាំងម៉ាំងអត់សួរហេតុផលគ្នាមកយឺតវាស្ទះចរាចរណ៍អីចឹងទៅឧទាហរណ៍ឲ្យគ្នាធ្វើការហត់ដាក់ទៅវាទទួលយកអត់បានទេទី5ហ្នឹងហើយនិយាយហ្នឹងដោយចិត្តមេត្តានិយាយចង់ឲ្យគេបានល្អចង់ឲ្យគេបានប្រសើរចង់ឲ្យគេបានខ្ពង់ខ្ពស់អត់មាននិយាយឌឺដងនិយាយចាក់ដោតឲ្យគេឈឺចាប់ដោយសារពាក្យសម្ដីរបស់យើងឯងឥឡូវសម្ដីអ្នកប្រាជ្ញមាន5ហ្នឹងនិយាយពោលពាក្យពិតពាក្យមានប្រយោជន៍និយាយពាក្យណាដែលគួរស្ដាប់អាចទទួលយកបានហើយនិយាយតាមកលៈទេសៈហើយនិយាយដោយចិត្តមេត្តាហ្នឹងវាចង់ឲ្យសម្ដីរបស់យើងក្លាយទៅជាសម្ដីអ្នកប្រាជ្ញត្រូវអនុវត្តតាមគោលការណ៍ទាំង5ហ្នឹងអរគុណច្រើនក្នុងលោកនេះមានរឿងច្រើនណាស់ដែលយើងប្រហែលជាគ្មានពេលគ្រប់គ្រាន់ដើម្បីដឹងរឿងទាំងអស់ហ្នឹងឯងអញ្ចឹងតើឆ្លាតតិចថាយើងរកដឹងរឿងណាដែលមានប្រយោជន៍ដែលធ្វើឲ្យចិត្តរបស់យើងនឹងរីករាយបើមិនអញ្ចឹងទេយើងមានទុក្ខច្រើនណាស់អ្នកខ្លះទៅឆោតដូចថាខ្លួនឯងភ័យអីទៅមើលរឿងខ្មោចរឿងកាប់រឿងចាក់រឿងអាករឿងធ្វើបាបហើយដល់អញ្ចឹងវាធ្វើឲ្យចិត្តនឹងរឹតតែភ័យរន្ធត់ហើយហ្នឹងវាមានអីចំណៃល្អសម្រាប់ផ្លូវចិត្តវាធ្វើឲ្យយើងនឹងតក់ស្លុតកាន់តែខ្លាំងឡើងអញ្ចឹងតើតែយើងអាចរកចំណៃល្អល្អកុំឲ្យខួរក្បាលយើងនឹងคล้ายទៅជាធុងសម្រាមដើរតែសំរឿងអាគេឆ្លោះគ្នាអាគេជេរគ្នាអាគេស្អប់គ្នាអាគេចាក់ចុចគ្នាអារឿងគេអត់ប្រយោជន៍សោះហ្នឹងជួនកាលយកមកធ្វើឲ្យខ្លួនឯងក្តៅក្រហាយជួនកាលទៅមើល comment ក្នុង Facebook ហ្នឹងគេជេរដល់ណាហើយប្រឹងជេរគេទៀតដែរអាហ្នឹងវាក្តៅទាំងយើងវាក្តៅទាំងគេវាក្តៅទាំង Facebook ហ្នឹងទៀតវាคล้ายទៅជាវាល Facebook ហ្នឹងវាคล้ายទៅជាវាលសម្រាមហើយក៏វាមានកំណប់មាសកំណប់ពេជ្រនៅនឹងដែរប៉ុន្តែភាគច្រើនគឺថាឃើញវាលសម្រាមហ្នឹងច្រើនណាស់ ចឹងតើឡាយើងឆ្លាតកុំឲ្យដើរប្រមូលសម្រាមវាជាប់មេរោគមកជាមួយតើយើងរើសមើលរបស់ណាជាមាសជាពេជ្រជារបស់មានតម្លៃចាំយកមកទុកដាក់នៅក្នុងចិត្តរបស់យើងដូចគ្នានឹងកម្មវិធីក្នុងទូរទស្សន៍ក្នុងកម្មវិធីក្នុងវិទ្យុឬក៏នៅក្នុងអ៊ីនធឺណិតផ្សេងផ្សេងបើយើងប្រមូលព័ត៌មានទិន្នន័យល្អល្អមកទុកក្នុងចិត្តរបស់យើងធ្វើចិត្តរបស់យើងនឹងវារីករាយវាសប្បាយបើនៅក្នុងធម៌លោកហៅអារម្មណបច្ច័យនឹងមានន័យថាអារម្មណ៍ខាងក្រៅនឹងវាជាបច្ច័យនាំឲ្យចិត្តរបស់យើងនឹងសប្បាយរីករាយប៉ុន្តែបើថាបើអារម្មណ៍ដែលយើងរើសមកនឹងវាអាក្រក់អាក្រក់ធ្វើឲ្យចិត្តរបស់យើងនឹងមួម៉ៅដែរអញ្ចឹងសំខាន់យើងត្រូវតែឆ្លាតជ្រើសរើសយកព័ត៌មានណាល្អសិភៅណាដែលមានការអប់រំកម្មវិធីណាដែលផ្ដល់ចំណេះដឹងបន្ថែមឬក៏និយាយជាមួយបុគ្គលណាដែលនាំឲ្យចម្រើនចិត្តអានឹងទើបធ្វើឲ្យជីវិតនឹងបានរីករាយហើយបានស្រស់ស្រាយហើយនឹងចម្រើនដោយកុសលធម៌គុណធម៌និងចំណេះដឹងហើយធ្វើឲ្យជីវិតនឹងមានសេចក្តីសុខច្រើនអរគុណច្រើនពលញាតិញោមទាំងអស់ក្នុងទីខ្លឹមសារគួរយល់ដឹងខ្លីៗនឹងលើកយកគុណធម៌មួយគឺការអត់ធន់យកមកវិភាសារឿងរ៉ាវក្នុងជីវិតនេះមានច្រើនណាស់រឿងដែលគួរពេញដែលពេញចិត្តហ្នឹងក៏មានមិនពេញចិត្តហ្នឹងមិនក៏មានហើយជាធម្មជាតិនៃជីវិតរបស់មនុស្សម្នាក់ម្នាក់ហ្នឹងមិនអាចជៀសផុតពីរឿងដែលមិនគួរពេញចិត្តរឿងដែលមិនល្អបានទេគេនិយាយដើមគេចាក់ចុចគេរករឿងឬក៏ថាខាតលៀបខាតយោះអីទាំងអស់ហ្នឹងអញ្ចឹងដើម្បីឲ្យជីវិតនឹងបានសុខហ្នឹងយើងមិនអាចបដែតបដោយឲ្យចិត្តរបស់យើងហ្នឹងលងទទួលយកតែរបស់ល្អហើយទាត់ចោលអ្វីដែលមិនល្អទេវាជារឿងមិនអាចទៅរួចទេសូម្បីតែព្រះអាទិត្យព្រះច័ន្ទក៏នៅមានគេទេដៀលបានអ្នកស្រែហាលស្រូវគេថាព្រះអាទិត្យរះថ្ងៃរះល្អណាស់អ្នកភ្នំពេញគេថាថ្ងៃក្តៅសឹងបែកក្បាលចឹងក្នុងជីវិតហ្នឹងត្រូវមានគុណធម៌មួយគឺសេចក្តីអត់ធន់ចំពោះពាក្យពេចន៍របស់អ្នកដទៃហ្នឹងគេនិយាយឌឺដងលើខ្សែលើយើងតិចតួចយ៉ាងណារឿងណាដែលយើងអាចបំភ្លេចចោលបានយើងអាចបំភ្លេចទៅហើយបើយើងចង់ឈ្នះកុំយកកំហឹងទៅឈ្នះបុគ្គលនឹងអីត្រូវយកភាពអត់ធន់ខន្តីមេត្តានៅក្នុងចិត្តពីព្រោះបើគេខ្លាំងគេខឹងគេមួម៉ៅគេដុតឆេះភ្លើងម្ដុំហើយយើងយកភ្លើងយកសាំងទៅចាក់ជាមួយបុគ្គលនឹងទៀតនាំឲ្យភ្លើងនឹងកាន់តែធំមិនអាចដោះស្រាយបញ្ហាបានទេអញ្ចឹងរឿងសំខាន់ណាស់ដែលយើងត្រូវចេះខន្តីអត់ធន់ហើយជាពិសេសក្នុងឋានៈជាអ្នកដឹកនាំគ្រួសារក្តីស្ថាប័នណាក្តីថាភាពខន្តីអត់ធន់នេះជារឿងខានមិនបានទេបើមិនសម្បូរដោយភាពខន្តីអត់ធន់នឹងទេធ្វើឲ្យសម្ដីវាចាឬក៏កាយវិការឬក៏ការសម្រេចចិត្តនឹងមានគ្រោះថ្នាក់គ្រោះថ្នាក់សម្រាប់ខ្លួនឯងនិងគ្រោះថ្នាក់សម្រាប់អ្នកនៅក្រោមបង្គាប់នឹងអញ្ចឹងបានជានៅក្នុងការសាងខ្លួនឲ្យបានត្រាស់ជាពុទ្ធនឹងព្រះអង្គក៏មានបារមីមួយគឺខន្តីបារមីហើយនៅក្នុងទសពុទ្ធរាជធម៌ហ្នឹងក៏ត្រូវមានអវិហិង្សាមានខន្តីមានការមិនចងកំហឹងទុកនឹងឯងហើយរឿងនេះមិនអាចធ្វើមួយថ្ងៃបានទេរឿងខន្តីអត់ធន់នេះត្រូវការព្យាយាមសង្កត់ចិត្តរលឹករឿយរឿយទៅតាមដានចិត្តខ្លួនឯងហ្នឹងកុំឲ្យវាលងនៅក្នុងអំណាចនៃកំហឹងឆេវឆាវជួនកាលវាអាចសម្រេចកិច្ចការបានខ្លះដែរប៉ុន្តែលទ្ធផលមិនសូវជាបានល្អហើយច្រើនតែមានភាពវិបដិសារីក្តៅក្រហាយស្ដីបន្ទោសខ្លួនឯងអញ្ចឹងវាជារឿងកិច្ចការងាររបស់យើងផ្ទាល់ខ្លួនជាការទទួលខុសត្រូវរបស់បុគ្គលម្នាក់ម្នាក់ក្នុងការរៀនអប់រំទទួល រឿងល្អរឿងមិនល្អដែលកើតឡើងក្នុងជីវិតហ្នឹងពេលខ្លះរឿងខ្លះហើយយើងអាចបំភ្លេចចោលក៏សឹងតែបានដែរឧបមាវាដូចជាថាសម្រាមបើវានៅក្នុងផ្ទះសម្បែងយើងបោះចេញទៅហើយយ៉ាងណារឿងនៅក្នុងជីវិតហ្នឹងក៏អញ្ចឹងដែររឿងណាអាក្រក់ពិបាកគិតទៅស្មុគស្មាញពាក្យគេឌឺដងធ្វើឲ្យយើងឈឺចាប់យើងអាចបំភ្លេចចោលខ្លះទៅពីព្រោះវានាំតែកើតក្តីក្តៅក្រហាយដល់យើងឯងត្រូវតែឆ្លាតវាងវៃបញ្ញាសន្សំនៅក្នុងចិត្តឲ្យបានរឿយរឿយទើបជីវិតហ្នឹងវាបរិបូរណ៍ដោយសេចក្តីសុខហើយអ្នកដែលច្រើនដោយខន្តីអត់ធន់គឺជាមនុស្សដែលមាននៅគុណធម៌ដ៏ខ្ពង់ខ្ពស់ហើយជាទីស្រឡាញ់ជាទីពេញចិត្តនៃមនុស្សទេវតាអ្នកនៅជុំវិញគ្រូខ្លួនក្រមបង្កប់ឯទាំងអស់គឺថាស្រឡាញ់ចូលចិត្តណាស់ដោយសារបុគ្គលហ្នឹងជាមនុស្សបរិបូរណ៍ដោយភាពត្រជាក់ត្រជុំនៅក្នុងចិត្តហើយផ្សាយភាពត្រជាក់ត្រជុំហ្នឹងដល់អ្នកដទៃនៅជុំវិញខ្លួនយើងទៀតអញ្ចឹងជារឿងមួយដែលយើងត្រូវសាងសំក្នុងជីវិតហ្នឹងឲ្យបានកាន់តែច្រើនកាន់តែល្អមែនបានន័យថាយើងឲ្យគេជិះជាន់រហូតមិនតស៊ូទេយើងតស៊ូព្យាយាមតវ៉ាប៉ុន្តែឲ្យតស៊ូព្យាយាមតវ៉ាក្នុងនៃមិនមានការខឹងក្រោធតបទៅវិញទេអញ្ចឹងសូមញាតិញោមកណាទាំងអស់បានប្រកបដោយសេចក្តីសុខចម្រើនចម្រើនដោយខន្តីសូមអនុមោទនា។